អរគុណលោកតាលោកយាយព្រមទាំងបងប្រុសបងស្រីទាំងអស់សូមយកបាត់ទុកក្នុងការហៅហើយចាំជឿចូលក្នុងផ្នែកផ្លៃតាមក្នុងការរបស់ប្រជាផ្លៃជាមួយនឹងទៀនសម្រាប់ព្រះបិតាខាងអញ្ញាណរបស់ក៏ហើយតែគឺលើកតែតាមទៅឲ្យYeah, so